ចា៎នាងខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចា៎ព័ត៌មានមួយនេះគឺតកតងទៅនឹងពិតជាមិនធម្មតាស្ងាត់ស្ងាត់នៃពាក់មីคล้ายជាថកែនៅក្នុងអាជីពថ្មីមួយរយៈពេលតែប្រមាណឆ្នាំសោះតារាកំ plaign នាយពាក់មីបានក្លាយជាតារាកំ plaign មួយរូបដែលមានឈ្មោះបោះសម្លេងនៅក្នុងអាជីពសិល្បៈរបស់ខ្លួនហើយអ្វីដែលចាប់អារម្មណ៍គឺថ្មីថ្មីនេះនាយពាក់មីបានបន្ថែមអាជីពថ្មីមួយដែលកំពុងតែពេញនិយមពីសំណាក់អ្នកសិល្បៈនោះគឺសង់ផ្ទះលក់ចុងក្រោយនេះគេសង្កេតឃើញអ្នកសិល្បៈជាច្រើនបានបង្កើតរបរថ្មីគឺពុះដីឡូលក់និងធ្វើផ្ទះល្វែងសម្រាប់លក់ជាដើមចាដោយឡែកនាយពាក់មីក៏មិនអន់ប្រមាណដែរគឺនាយបានអះអាងថាពេលនេះគឺបានយកអាជីពចាស់របស់ខ្លួនដែលធ្លាប់ធ្វើជាជាងសំណង់គឺមកធ្វើផ្ទះលក់ខ្លួនឯងដែលពេលនេះគឺមានប្រមាណជាង168ខ្នងដោយនាយពាក់មីបានដាក់ឈ្មោះវិឡានោះថាវិឡា Trust Me ដែលទៅតែសម្ពោធកាលពីដើមខែមិថុនានេះនាយពាក់មីបានអះអាងថាគ្រាន់តែដាក់លក់ភ្លាមគឺទទួលបានការគាំទ្រពីសំណាក់មហាជនយ៉ាងខ្លាំងដោយនៅក្នុងមួយរយៈពេលខ្លីគឺលក់ដាច់អស់ចិត្តពាក់កណ្ដាលដែលមានទីតាំងនៅស្រុកកំពង់សៀមខេត្តកំពង់ចាមផងដែរអ្វីដែលគួរឲ្យកត់សម្គាល់គឺមានការសរសើរពីសំណាក់មហាជនចំពោះការខិតខំប្រឹងប្រែងរបស់នាយពាក់មីតាំងពីបាតដៃទៅទេរហូតដល់ចំណុចខ្ពស់មួយស្ទើរតែមិនគួរឲ្យជឿក្រៅពីជាតារាកំ plaign នាយពាក់មីក៏ជាតារាចម្រៀងនិងបានចូលរួមថតរឿងជាច្រើនរឿងផងដែរមិនត្រឹមតែប៉ុណ្ណោះនាយក៏បានបោះទុនដើម្បីផលិតរឿងមួយចំនួនផងដែរចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងនាយពាក់មីយើងឃើញថាពេលនេះនាយពាក់មីគឺកំពុងតែឡើងកោតក្រឹបក្រើតែម្ដងដោយនាយគឺពេលនេះបានខ្លាយជាថកែនៅក្នុងរបរថ្មីមួយទៀតចាគឺសាងសង់ផ្ទះវិឡាសម្រាប់លក់ផងដែរដោយនាយពាក់មីបានទម្លាយថាគឺទទួលបានការគាំទ្រខ្លាំងមែនទែនពីសំណាក់មហាជនចាដោយគ្រាន់តែដាក់លក់នៅក្នុងរយៈពេលខ្លីគឺនាយលក់ចិត្តអស់ទៅហើយចាដោយផ្ទះដែលនាយបានសាងសង់សម្រាប់លក់នោះគឺមានចំនួន168ខ្នងឯណោះចាហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណនិងសូមបង្វែររំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងកញ្ញាឌីសូនីតាបង្ហាញខ្លួនសម្ដែងរឿងឡើងវិញជាមួយនឹងពាក្យចចាមរាមថានាងស៊ីថ្លៃខ្ពស់ជាងគេក្រោយពីស្ងប់ស្ងាត់ការសម្ដែងមួយរយៈតារាដ៏មានប្រជាប្រិយភាពតាមកម្មវិធីទូរទស្សន៍និងនៅលើបណ្ដាញសង្គមគឺកញ្ញាឌីសូនីតាត្រូវបានស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5ឆក់យកមកឲ្យដើរតួនៅក្នុងរឿងរបស់ខ្លួនបើទោះបីជាដឹងថាតារាស្រីរូបនេះគឺជាតារាដែលស៊ីថ្លៃឈ្នួលថ្លៃមិនធម្មតាក៏ដោយភាពយន្តភាគថ្មីមួយទៀតរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5គឺមានចំណងជើងថាភ្លើងគំនុំដែលទើបតែធ្វើពិធីក្រុងពលីត្រៀមចេញថតកាលពីថ្ងៃទី10ខែមិថុនាកន្លងទៅថ្មីថ្មីនេះ
ចានៅពេលនោះប៉ុស្តិ៍លេខ5ក៏បានបង្ហាញមុខតារាជាច្រើនឌួងទៀតដែលបានចូលរួមសម្ដែងនៅក្នុងរឿងមួយនេះដែលមានដូចជាកញ្ញាទឹមរដ្ឋាលោកឈឹមសក្តានិងលោកដានីដែលជាតួឯកនៃខ្សែភាពយន្តខាងលើនិយាយពីកញ្ញាឌីសូនីតាដែលខកខានមិនសូវឃើញសម្ដែងនៅក្នុងខ្សែភាពយន្តយូរក្រោយដែរហើយនៅមុនការបង្ហាញមុខនៅក្នុងការនៅក្នុងខ្សែភាពយន្តខាងលើក៏ត្រូវបានអ្នកដឹកនាំម្នាក់បានបង្ហើបឲ្យដឹងថាក៏ព្រោះតែតារាស្រីសិក្សីរូបនេះគឺមានហាងឆេងពោលគឺនាងស៊ីថ្លៃឈ្មោះពលកម្មជាងតារាស្រីផ្សេងផ្សេងទៀតតើបជាហេតុធ្វើឲ្យផលិតករនានាពិបាកនឹងរកឱកាសធ្វើការជាមួយនឹងនាងបើទោះបីជាយ៉ាងនេះក្តីអតីតតារាចម្រៀងផលិតកម្មហនុមានគឺបានហក់មកដោបតំណែងជាតួឯកនៅក្នុងខ្សែភាពយន្តភាគរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5ឲ្យទាល់តែបានតំណាងខាងទូរទស្សន៍ប៉ុស្តិ៍លេខ5ម្ចាស់ផលិតភាពយន្តខាងលើគឺសុំសិទ្ធិមិនអត្ថាធិប្បាយលើរឿងនេះដោយបានសំអាងថាគឺមិនចង់ឲ្យមានការប៉ះពាល់ដល់តារាស្រីផ្សេងទៀតដែលសម្ដែងជាមួយវិលមកកញ្ញាឌីសូនីតាវិញនៅបទសម្ភាសជាមួយអ្នកសារព័ត៌មានគឺនាងបានបដិសេធចំពោះការឆ្លើយសំណួរខាងលើដូចគ្នាកញ្ញាសូមនិយាយតែរឿងឱកាសបានទទួលការងារជាមួយនឹងទូរទស្សន៍នៅក្នុងស្រុកលើចាស់ខាងលើចំនួនវិញដោយនៅក្នុងនោះគឺនាងបានអះអាងថាមិននឹកស្មានថាអាចទទួលបានការងារនេះឡើយដូច្នេះហើយគឺនាងសប្បាយចិត្តដោយបានចូលរួមការងារជាមួយនឹងខាងទ្រូទួសនិងចាំមិត្តរួមអាជីពផ្សេងផ្សេងទៀតនេះគឺជាការចាប់ដៃគូសម្ដែងជាមួយគ្នាជាលើកដំបូងរវាងកញ្ញាឌីសូនីតានិងតួឯកប្រុសគឺលោកដានីដូច្នេះហើយគឺនាងបញ្ជាក់ថានឹងខំប្រឹងបញ្ចេញសមត្ថភាពឲ្យអស់ដើម្បីសម្ដែងឲ្យស៊ីចង្វាក់គ្នាជាមួយនឹងតួឯករូបនេះតាមផែនការភាពយន្តភាគរឿងភ្លើងគំនុំនិងដំណើរការចេញថតបន្ទាប់ពីពិធីក្រុងប៉ូលីនេះតែម្ដងដែលភាពយន្តនេះគឺគ្រោងចំណាយពេលប្រមាណ3ខែនិងគ្រោងចាក់បញ្ចាំងនៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5នៅក្នុងម៉ោងមាសនាអំឡុងពេលចុងឆ្នាំចាឬក៏យូរបំផុតត្រឹមដើមឆ្នាំ2020ចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ព័ត៌មានទី2នេះគឺតកតងទៅនឹងកញ្ញាឌីសូនីតាចាប់ពេលនេះគឺនាងបានបង្ហាញខ្លួនសម្ដែងនៅក្នុងខ្សែភាពយន្តភាគឡើងវិញជាមួយនឹងពាក្យចចាមអារាមគឺបានលើកឡើងថានាងគឺជាតារាស្រីមួយឌួងដែលស៊ីថ្លៃខ្ពស់ជាងគេទៀតផងចា៎ហើយសម្រាប់ព័ត៌មានទី2នេះក៏បានដល់ទីបញ្ចប់ហើយចា៎នាងខ្ញុំសូមបង្រៀនរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចា៎សម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងពេលនេះលោកយូឌីស្កូកាន់តែសង្ហាខ្លាំងឡើងក្រោយពីរួចផុតពីជំងឺដ៏សាហាវអស់រយៈពេលជាច្រើនខែមកនេះតារាសម្ដែងប្រុសដ៏មានប្រជាប្រិយភាពគឺលោកយូឌីស្កូបានឆ្លងកាត់នៅជំងឺដ៏កាចសាហាវស្ទើរតែគ្មានជីវិតរស់ក្រោយពីបានការជួយជ្រោមជ្រែងពីមហាជនជាច្រើនក៏លោកបានទៅព្យាបាលនៅឯប្រទេសឥណ្ឌាយ៉ាងជោគជ័យនិងបានសម្រេចក៏ដូចជាសះស្បើយឡើងវិញនាពេលនេះដែរគេឃើញថាមុខមាត់របស់លោកគឺប្រែជាស្រស់ថ្លាខ្លាំងរូបរាងក៏មានសាច់ឈាមជាងមុនដែលមើលទៅគឺពិតជាខុសប្លែកគ្នាខ្លាំងបើធ្វើការប្រៀបធៀបកាលពីប្រមាណខែមុនគឺនៅពេលដែលលោកកំពុងតែមានទុក្ខ
ស្របពេលដែលជំងឺកំពុងតែធ្វើទុកខ្លាំងដូចគ្នាមិនត្រឹមតែប៉ុណ្ណោះបើនិយាយពីការតែងខ្លួនរបស់លោកវិញក៏ពិតជាស័ក្តិសមនិងសង្ហាដូចជាពេលមុនយ៉ាងដូចនេះតើធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនឃើញហើយគឺពិតជារំភើបនៅក្នុងចិត្តយ៉ាងខ្លាំងដែលលោកបានជាដាច់ពីជំងឺ 100% ថែមទាំងទទួលបាននៅរូបរាងដ៏ស្រស់សង្ហាដោយកាលពីមុនមកវិញលើពីនេះទៅទៀតក្រោយពីបានឈប់ពីសិល្បៈអស់ប្រមាណខែឆ្នាំដើម្បីសម្រាប់ព្យាបាលជំងឺពេលនេះប្រជាប្រិយភាពរបស់លោក UNESCO គឺនៅតែខ្លាំងដដែលនិងមានការគាំទ្រក៏ដូចជាមានការលើកទឹកចិត្តដល់រូបលោកគ្រប់ពេលវេលាតែម្ដងចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងលោក UNESCO ជាយើងឃើញថាពេលនេះលោកប្រែជាចាំមានសាច់ឈាមក៏ដូចជាមានមុខមាត់រូបរាងស្រស់សង្ហាឡើងវិញហើយបន្ទាប់ពីលោកបានជាដាច់ពីជំងឺក្រលៀនរបស់លោកចាឃើញថាចាមានសាច់ជាងមុនច្រើនចានឹងសង្ហាដូចជាពេលមុនវិញហើយចាហើយសម្រាប់ព័ត៌មានទី3នេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានដែលចេញពី Channel របស់នាងខ្ញុំចាហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចាហើយសម្រាប់ពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា